បងប្អូនដឹងហើយថាកាលពីចុងខែ2ខ្ញុំបានទៅជួបអ្នកគ្រូម៉ាឡេចំនួន5ម៉ោងនេះពេលថ្ងៃពេញហ្មងអ្នកដែលរំចែករំលែកពីចំណុចល្អនិងចំណុចដែលជាផលវិបាកសម្រាប់ខ្ញុំអញ្ចឹងណាអញ្ចឹងចំណុចល្អដែលខ្ញុំបានជួបគាត់គឺខ្ញុំត្រូវមាន program ហាត់ច្បាស់លាស់អីចឹងតែយើងត្រូវហាត់អីហាត់អីគាត់ត្រូវតាមតាមវីដេអូយើងត្រូវការហូបចុករបស់វីដេអូយើងហើយចំណុចកែប្រែដ៏ល្អបំផុតសម្រាប់ខ្ញុំមួយទៀតគឺតទៅទៅនឹងការថតវីដេអូបងប្អូនពីមុនខ្ញុំកម្រអត់ដែលហ៊ានកាន់ជើងកាមេរ៉ាថតទេតែនៅពេលដែលគាត់ឲ្យយើងថតពីការធ្វើលំហាត់ប្រាណគាត់មកអញ្ចឹងខ្ញុំត្រូវមានជើងកាមេរ៉ាពីមុនខ្ញុំថតបែបលៀមលៀមហ្នឹងបងប្អូនតើមនុស្សបានហ៊ានថតអញ្ចឹងទេអត់ហ៊ានថតតែឥឡូវគឺហ៊ានថតដោយភាពជឿជាក់ដោយអត់ខ្លាចពីគេថាដោយសារតែយើងចង់ឲ្យគ្រូមើលវីដេអូយើងអញ្ចឹងបងប្អូនមួយទៀតគឺភាពក្លាហានមួយទៀតគឺនៅពេលដែលយើងមាន schedule ច្បាស់លាស់គឺយើងពីមុនយើងឲ្យតែកន្លែងមានមនុស្សច្រើនយើងអត់ទៅទេយើងទៅកន្លែងណាតនេតនេអាកន្លែងណាតនេយើងហាត់ទៅនឹងអញ្ចឹងណាដល់ពេលឥឡូវទេបងប្អូនទោះជាកន្លែងហ្នឹងមនុស្សច្រើនមិនក៏ត្រូវតែឧស្សាហ៍ដើរតែអត់មើលពេលខ្លះជិតត្រូវចាំដើម្បីបានហាត់លំហាត់ប្រាណហ្នឹងដើម្បីទៅតាម schedule របស់យើងអញ្ចឹងបងប្អូនបើទៅទៅនឹងលំហាត់គូតវាអត់មានជាបញ្ហាចោលបងប្អូនតែនៅពេលដល់លំហាត់ទ្រូងអីហ្នឹងវាពិបាកព្រោះលំហាត់ប្រាណទាំងហ្នឹងគឺភាគច្រើនសម្បូរមនុស្សទៅហាត់អញ្ចឹងណាហើយការហាត់របស់យើងគឺត្រូវ add គីឡូបន្ថែមដែលយើងហាត់ដំបូងអាចជាមួយនឹងនឹងយើងអាចហើយយើងអាចបង្កើនសមត្ថភាពរបស់យើងបន្តទៅទៀតអញ្ចឹងនៅពេលដែលខ្ញុំជួបគាត់ខ្ញុំទទួលបានផលល្អច្រើនបងប្អូនទៅនឹងមាន schedule ក្នុងការហាត់ភាពក្លាហានជាងមុនមិនថាកន្លែងនោះមានមនុស្សប្រុសឬអត់មនុស្សប្រុសអឺត្រូវយល់ទៅហ៊ានកាន់ដងកាមេរ៉ាថតដោយអត់ខ្មាស់អ្នកទៅយូរយល់ទៅអាហ្នឹងគឺប្រហែលឆ្នាំដែលខ្ញុំអត់ហ៊ានទេបងប្អូនដូចខ្ញុំបញ្ជាក់ជូនបងប្អូនចឹងសម្រាប់លំហាត់ផ្នែកខាងក្រោមគឺវាអត់សូវជាបញ្ហាចោតសម្រាប់ខ្ញុំទេគាត់បានកែ form ខ្លះខ្លះអ្វីដែលយើងធ្លាប់ហាត់ខុសពីមុនគាត់កែបាន form ការប្រើប្រាស់គីឡូពីការលើកដាក់អីយល់ទៅគាត់កែខ្ញុំបានច្រើនប៉ុន្តែវាអត់ជាបញ្ហាចោតទេហើយសម្រាប់លំហាត់5នេះគឺជាលំហាត់ដែលខ្ញុំស្អប់ជាងគេបំផុតហ្មងស្អប់ខ្ញុំកម្រនឹងហាត់ណាបងប្អូនដោយសារទី1គឺប្រើពេលវេលាយូរព្រោះនៅពេលដែលយើងហាត់វាត្រូវការប្រើជើងទាំងសងខាងអញ្ចឹងវាត្រូវ6ដងហើយចុកខ្លាំងបងប្អូនចុកខ្លាំងហ្មងបើយើងហាត់ត្រូវ form ត្រូវតម្រង់គឺវាចុកខ្លាំងហ្មងហើយខ្ញុំចូលចិត្តតែពោះដោយសារបើសិនយើងទៅហាត់លំហាត់ប្រាណផ្សេងវាបានពីលំហាត់ប្រាណអីណោះតែពីដាក់លំហាត់ប្រាណនឹងហើយបងប្អូនហើយញាក់ហ្មងណាចឹងខ្ញុំស្អប់វាតែតែខ្ញុំទៅមួយគាត់មកគឺខ្ញុំត្រូវហាត់វាចំណុចល្អគឺមានច្រើនមែនតើហើយគឺអ្វីដែលខ្ញុំមិននឹកស្មានដល់គឺការផ្លាស់ប្ដូរទម្លាប់ក៏ដូចជាភាពក្លាហានរបស់ខ្ញុំគឺអែមតែម្ដងឥឡូវចូលដល់ផលវិបាកវិញម្ដងបងប្អូនផលវិបាកគឺបងប្អូនមើល schedule លំហាត់ផ្នែកខាងលើម្ដងមើលលំហាត់ទី1ទី2ទី3លំហាត់ទាំង3នេះគឺជាប្រភេទលំហាត់ប្រាណដែលខ្ញុំអត់ដែលហាត់មិនមែនថាខ្ញុំមិនដែលហាត់ទ្រូងហាត់អីទេគឺខ្ញុំហាត់ប៉ុន្តែខ្ញុំហាត់បែបស្រួលស្រួលស្រួលអីចឹងណាហើយបើឲ្យលេងជាមួយនឹង Smith machine នេះក៏វាមានភាពងាយស្រួលដែរដោយសារមានតពុកមានអុយពុកអីចឹងទៅក៏វាស្រួលប៉ុន្តែគាត់មិនឲ្យលេងទេ schedule គាត់គឺលេងមួយនេះសម្រាប់បុរសបុរសគឺអត់អីទេជាបញ្ហាចោតទេសម្រាប់គាត់សម្រាប់ជើងជាស្រីគឺមានកម្លាំងដៃយើងនៅខ្សោយគ្រាន់តែពេលយើងលើករុញទៅលើវិញគឺបានហ្នឹងគឺធ្ងន់ណាស់បងបើយើងចូលអានឹងជាងនេះវាអត់មានប្រវែងសម្រាប់អាចពាក់អញ្ចឹងតើតែមានអ្នក support ជាមួយយើងអញ្ចឹងត្រូវធ្វើអាហ្នឹងទៅហើយនេះគឺប្រភេទអូខេលំហាត់នេះគឺខ្ញុំអត់ធ្លាប់លេងដែរបងប្អូនអត់ធ្លាប់លេងទេធ្លាប់លេងតទៅសោះហ្មងដូចខ្ញុំនិយាយចឹងនៅកន្លែង gym គឺមានឧបករណ៍លេងខ្នងលេងទ្រូងច្រើនលំហាត់នេះគឺខ្ញុំអត់ធ្លាប់លេងដែរបងប្អូនអញ្ចឹងយើងលេងតែបែបបែបស្រួលស្រួលរុញមានឧបករណ៍ស្រួលស្រួលតែបើយើងប្រើជាឧបករណ៍សុទ្ធៗចឹងខ្ញុំកម្រលេងណានឹងគឺជាផលវិបាករបស់ខ្ញុំមែនតើហើយបងប្អូនដឹងហើយថានៅពេលដែលយើងទៅហាត់ធ្វើលំហាត់5ទ្រូងគឺសបោមនុស្សប្រុសដែលហាត់លំហាត់ទាំងអស់ហ្នឹងអញ្ចឹងគឺធ្វើឲ្យពិបាកសម្រាប់យើងនៅពេលដែលយើងទៅហាត់ហើយទៅហាត់ហើយយើងត្រូវថតវីដេអូទៀតអញ្ចឹងវាមានអារម្មណ៍ថាពិបាកមែនទែនសម្រាប់យើងបើលំហាត់នេះតែយើងធ្លាប់ហាត់អត់អីទេហើយលំហាត់មួយនេះក៏យើងធ្លាប់ហាត់វាអត់ជាបញ្ហាចោលទេផលវិបាកមួយទៀតសម្រាប់ខ្ញុំបងប្អូននៅពេលដែលយើងទៅហាត់ក្រោយមនុស្សប្រុសគឺភាគច្រើនគឺពួកគាត់ដាក់គីឡូធ្ងន់ធ្ងន់អានេះគឺមកដុំ20គីឡូ20គីឡូទ្រាំតែយើងរើវារួចដក20គីឡូមកខាងមកខាងនេះយើងមានអារម្មណ៍ថាហត់មែនទែនបើសិនជាដូចពីមុនខ្ញុំមិនរើទេបងប្អូនខ្ញុំតែហាត់ឧបករណ៍ផ្សេងតែនេះយើងត្រូវហាត់ចឹងត្រូវរើវាដើម្បីឲ្យយើងបានហាត់ចឹងណាបើមិនចឹងទេយើងអត់បានទៅតាម schedule រយៈពេល3ខែដែលគាត់ចង់ផ្លាស់ប្ដូរនឹងយើងចឹងយើងមានអារម្មណ៍ថាអឺពេលឃើញហើយអូយសែតហ្មងដូចនេះឯងបងប្អូនត្រូវរើអូយខ្ជិលហ្មងបើយើងអត់រើវាអត់បានទេហើយពីមុនយើងអាចហាត់លំហាត់ណាដែលបែបខ្ជូតខ្ជូតបែបស្នាស្រាលបែបនេះបានអូយបែបងាយអីបែបលើកដំតែខ្ជូតខ្ជូតតែឥឡូវអត់ទេបងប្អូនតតែមានពេលតនេមិនអាចលើកបានហើយផលវិបាកមួយទៀតក៏បងប្អូន1ម៉ោងគឺខ្ញុំហាត់វាអត់គ្រប់ទេតតែ1ម៉ោងអាច1ម៉ោងលើសអីមិនហាត់គ្រប់លំហាត់ទាំងអស់ហ្នឹងបានព្រោះថាលំហាត់មួយមួយគឺសិតតែជាមេលំហាត់ប្រាណដែលយើងហាត់ហើយគឺវាអាចបន្តទៅផ្សេងដាក់មកគឺមកលំហាត់លំហាត់គូចប់បាយហ្មងផលវិបាកចុងក្រោយបងប្អូនគឺតាំងពីហាត់នឹងមកខ្ញុំអត់ដែលមានពេលថត TikTok តតែសោះបងប្អូនព្រោះដោយសារអីទរំតែខ្ញុំហាត់លំហាត់គោលចប់1ម៉ោងលើទរំតែខ្ញុំត្រូវហាត់លំហាត់ក្បាលពោះដែលគាត់បន្ថែមទៀតនិងស្រាយសាច់ដុំទៀតគឺអត់មានពេលថត TikTok តតែសោះហ្មង។ នេះក៏គ្រាន់ជាបទពិសោធន៍អ្វីដែលខ្ញុំទទួលបានគឺនិយាយចេញពីចិត្ត100%ហ្មងបងប្អូនហើយក៏ខ្ញុំសូមអរគុណដល់គ្រូម៉ាលីដែលគាត់តែងតែជួយណែនាំជួយបង្ហាត់បង្ហាញជួយណែនាំផ្លូវអីចឹងណាបងប្អូនអរគុណច្រើនបងប្អូនអរគ្នាហើយសាកគិតខ្លួនឯងទៅថាត្រូវទៅហាត់មួយគាត់ឬក៏អត់ប្រយ័ត្នចត់បាយដូចខ្ញុំណា។